អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីថាមែនមែនក្រោយឃើញលោកស៊ូនីទៅបួសស្មានថាបួសសងគុណឪពុកម្ដាយតាមពិនព្រោះមូលហេតុមួយនេះសោះចាថាតើមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាអ្នកនាងឡាប្រៀនិងគូស្នេហ៍គឺលោកដានស៊ូនីអ្នកទាំងពីរគឺជាគូស្នេហ៍ដែលមានភាពផ្អែមល្ហែម តែងតែបង្ហាញរូបភាពក៏ដូចជាវីដេអូស្វីតៗជាច្រើននៅក្នុងបណ្ដាញសង្គមប៉ុន្តែអ្វីដែលធ្វើឲ្យមហាជនភ្ញាក់ផ្អើលនោះស្រាប់តែថ្មីៗនេះគេបានឃើញវីដេអូមួយដែលលោកដានស៊ូនីជាមួយនឹងឡាប្រិយាឆ្លោះគ្នាបែបផ្សេងនៅមុខឡាយដោយឡាប្រិយាអះអាងថាចាប់បានលោកស៊ូនីមានស្រីដោយលោកស៊ូនីមានបងប្អូនធម៌ជាច្រើនសុទ្ធតែជាស្រី ជុំវិញនឹងរឿងនេះលោកសូនីប្រកែកប៉ុន្តែលោករិយាមិនជឿដល់ថ្នាក់ចង់បែកបាក់គ្នាហើយអ្វីដែលចាប់អារម្មណ៍ទៀតនោះក្រោយពីមានការឆ្លោះគ្នាបែបផ្សេងស្រាប់តែគេបានឃើញលោកសូនីទៅសាងភ្នួរទាំងយប់តែម្ដងដែលធ្វើឲ្យមហាជនកាន់តែភ្ញាក់ផ្អើលនិងចង់ដឹងថាមកពីមូលហេតុអ្វីបានជាលោកសូនីទៅសាងភ្នួរលឿនដល់ថ្នាក់នេះ ហើយបើយោងតាមពេចដារាញូបានលើកឡើងប្រាប់ឲ្យដឹងថាមូលហេតុដែលលោកដែនស៊ូនីសម្រេចចិត្តសាងភ្នួរគឺក៏មិនមែនជាការសងគុណឪពុកម្ដាយមិនមែនគោលបំណងខូចចិត្តហើយទៅសាងភ្នួរដែរគឺព្រោះជាប់បំណន់ព្រះព្រោះកន្លងមកធ្លាប់សន្យានៅមុខព្រះថាបើលួងលោមស្នេហ៍លើប្រយាបានសម្រេចនឹងសាងភ្នួរមួយអាទិន នេះបើតាមសម្ដីរបស់លោកប្រិយាចានេះគឺជាមូលហេតុនៃការសាងភ្នួររបស់លោកដែនស៊ូនីដែលធ្វើឲ្យមហាជនចង់ដឹងនោះមិនមែនដោយសារតែខូចចិត្តហើយរត់ទៅបួសទេពាក្យថាបួសដោយសារស្រីក៏មិនត្រឹមត្រូវដែរគឺលោកសម្រេចចិត្តសាងភ្នួរដោយសារតែធ្លាប់បានមានការបន់ស្រន់ចំពោះមុខព្រះថាបើលួងលោមស្នេហ៍លើប្រិយាបានសម្រេចនឹងសាងភ្នួរមួយអាទិន ហើយពេលនេះលោកបានធ្វើតាមអ្វីដែលលោកបានស្រន់ហើយចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា